ឲ្យជាក់លាក់ដើម្បីអាម៉ាស់នៃអង្គជាតិទាំងនោះអរគុណ ចាំមើលណាក្នុងការផលិតថ្នាំពេទ្យការថ្លឹងនិងវាស់និងការវាស់ត្រូវគឺត្រូវធ្វើដោយជាក់លាក់បំផុតដើម្បីកំណត់បរិមាណធាតុផ្សំឲ្យបានជាក់លាក់ជៀសវាងផលិតថ្នាំខុសឬមិនសុទ្ធដែលមានគ្រោះថ្នាក់ដល់អ្នកប្រើប្រាស់ចាំណាត្រូវរៀនអាហ្នឹងទៀតបានគេហៅចេះកូនឯងអានហើយអានទៀតមើលហើយមើលទៀតបានខ្លួនឯងចេះបើកូនឯងចង់តិចខ្លួនពីភាពក្រភាពពិបាកត្រូវខំរៀន តោះរត់ដីហៅថាធុរៀនអត់មានលោកថើយចិត្តមកធុរៀននេះ ឆ្លើយ ខ្លះ តាមវិញ មើលតាមការយល់ ដូចដែលថាវត្ថុរាង ធុរៀន វត្ថុរាងគឺជាអង្គជាតិម្យ៉ាងដែលគ្មានម៉ាស់និងមាស។